បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាម្ដងនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយបាទមុននឹងចូលទៅដល់អត្ថបទរបស់យើង Channel Server សូមអំពាវនាវឲ្យប្រិយមិត្តទាំងអស់ជួយ Subscribe ទៅដល់ Channel Server ដើម្បីផ្ដល់ជាកម្លាំងចិត្តទៅដល់ខ្ញុំបាទដើម្បីនាំយកនៅព័ត៌មានថ្មីថ្មីជុំវិញពិភពលោកព័ត៌មានសង្គមនយោបាយកីឡានិងកំសាន្តនានានិងបច្ចេកវិទ្យាផងដែរបាទកុំអខាពេលយូរយើងចូលមកដល់អត្ថបទយើងតែម្ដងបាទរដ្ឋមន្ត្រីបារាំងឥឡូវសង្គ្រាមពាណិជ្ជកម្មបានកើតឡើងយ៉ាងពិតប្រាកដហើយបាទពេលនេះសង្គ្រាមពាណិជ្ជកម្មលើពិភពលោកយើងបានចាប់ផ្ដើមបាត់ទៅហើយគាត់បាននិយាយបែបនេះបាទចង់ដឹងអត្ថន័យពិតស្ដាយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទលោក Bruno Le Maire រដ្ឋមន្ត្រីហិរញ្ញវត្ថុបារាំងបាននិយាយថាឥឡូវនេះសង្គ្រាមពាណិជ្ជកម្មមួយបាននឹងកំពុងកើតឡើងយ៉ាងពិតប្រាកដហើយលោកថ្លែងដូច្នេះក្នុងពេលដែលរដ្ឋមន្ត្រីនៃប្រទេស G20 កំពុងជួបប្រជុំគ្នានៅក្នុងក្រុង Buenos Aires ប្រទេសអាសង់ទីននេះបើតាមការចុះផ្សាយរបស់ BBC នៅថ្ងៃទី22កក្កដានេះបាទលោកបានហៅគោលនយោបាយពាណិជ្ជកម្មរបស់អាមេរិកដែលដំឡើងពន្ធនាំចូលជាឯកតោភាគីនាពេលបច្ចុប្បន្ននេះគឺផ្អែកទៅលើច្បាប់ប្រៃបាទលោកថាច្បាប់ប្រៃមិនអាចក្លាយជាអនាគតនៃទំនាក់ទំនងពាណិជ្ជកម្មសកលបានឡើយហើយកំណើនសេដ្ឋកិច្ចនឹងកាន់តែធ្លាក់ចុះគំរាមកំហែងដល់ប្រទេសនានាមានភាពទន់ខ្សោយនិងបង្កជាផលវិបាកនយោបាយដ៏ធ្ងន់ធ្ងរទៀតផងលោករដ្ឋមន្ត្រីបារាំងបន្ថែមទៀតថាសហភាពអឺរ៉ុបមិនអាចពិចារណាលើការចរចាអំពីកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីណាមួយជាមួយអាមេរិកបានឡើយប្រសិនបើអាមេរិកមិនដកការដំឡើងពន្ធលើការនាំចូលដែកថែបនិងអាលុយមីញ៉ូមនោះទេសូមបញ្ជាក់ដែរថាលោក Steven Mnuchin រដ្ឋមន្ត្រីក្រសួងរតនគារអាមេរិកបានថ្លែងនៅក្នុងពិធីបើកកិច្ចប្រជុំកម្ពុជារដ្ឋមន្ត្រី G20 កាលពីម្សិលមិញនេះដោយបានការពារគោលនយោបាយដំឡើងពន្ធរបស់សហរដ្ឋអាមេរិកនិងជំរុញឲ្យសហភាពអឺរ៉ុបនិងចិនគោរពការធ្វើពាណិជ្ជកម្មគ្នាទៅវិញទៅមកពលគឺបើកទីផ្សាររបស់ខ្លួនដើម្បីអនុញ្ញាតឲ្យមានការប្រកួតប្រជែងដោយសេរីនិងយុត្តិធម៌លោកបន្តថាបើសហភាពអឺរ៉ុបជាជាក់លើពាណិជ្ជកម្មសេរីនោះអាមេរិកនឹងត្រៀមខ្លួនចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដោយគ្មានការកំណត់ពន្ធគយគ្មានរនាំងពាណិជ្ជកម្មមិនមែនជាពន្ធគយនោះទេបាទនឹងគ្មានឧបសគ្គធនណាមួយឡើយចំណែកការគម្រាមថ្មីនេះលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏បាទបន្តគឺក្នុងការដំឡើងពន្ធនាំចូលលើទំនិញទាំងអស់របស់ចិនដែលមានតម្លៃជាង500,000 លានដុល្លារនោះគឺលោកក៏បានបញ្ជាក់អះអាងថានឹងអាចធ្វើឡើងយ៉ាងពិតប្រាកដមែនបាទនេះគឺជាសេចក្តីថ្លែងការណ៍មួយរបស់លោកនាយករដ្ឋមន្ត្រីបាទលោករដ្ឋមន្ត្រីហិរញ្ញវត្ថុរបស់បារាំងក៏ថាពាណិជ្ជកម្មសង្គ្រាមពាណិជ្ជកម្មពិភពលោកនឹងបានកើតឡើងហើយនៅពេលនេះនៅពេលដែលអាមេរិកក្រុងនឹងដំឡើងពន្ធនាំចូលពីសហភាពអឺរ៉ុបហើយនឹងពីប្រទេសចិនផងដែរបាទចំពោះអត្ថបទនេះ Channel 7ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានអរគុណជម្រាបលា